ដែលឡែកកឋិននេះ4អង្គធ្វើកឋិនអត់បានទៀតក្រាលក្រងអត់បានទៀតទាល់តែយ៉ាងអន់បំផុត5អង្គញាតិញោម5អង្គបានបានមែនទេលោកចានោះបើហ្នឹងឲ្យតាអាចារ្យតាកណាញឹកចឹងត្រូវគ្នាហើយយើងបើតើ5អង្គទៅមិនមែន4អង្គហេវត្តហ្នឹងមានភិក្ខុតា4ហើយលោកនេន8ចឹងហៅលោកនេន8សរុបចូលគ្នាបានលោកផឹកមួយអត់ទេ10000អង្គក៏អត់បានលោកផឹកមួយដែរចុះបើវត្តហ្នឹងមានលោកផឹកតា4អង្គតើកឋិនទៅដល់បានលោកពីណាប្រគ្រប់5អង្គឥឡូវនេះបើចាំភាសាចាំតែ4អង្គហ្នឹងហើយលោកនេនមានភាសាភិក្ខុមាន4អង្គលោកនេនមាន40អង្គអញ្ចឹងវត្តហ្នឹងមានភិក្ខុតែ4ចាឥឡូវកឋិនទៅដល់តើគួរនឹងរៀបចំដូចម្ដេចបើមានតែ4ហ្នឹងតើនរណាអ្នកក្រាលហើយតើមិនបានទៅជាកឋិនថាស្រួលទេគេហៅថាគណៈពរកៈគណៈពរកៈនេះបានន័យតែខ្ចីហេមានខ្ចីគ្នាយ៉ាងណាញោមញាតិញោមអើយគេខ្ចីគ្នាដែរណាឧទាហរណ៍ថាវត្តវេលវ័នតពាំងខ្នាហ្នឹងមានភិក្ខុ4អង្គរមិនបានចាំប្រាសាទតែ4ឲ្យលោកនេត20អង្គអញ្ចឹងយក20មកបុកឲ្យទៅជាមួយឲ្យគ្រប់5អង្គគ្រប់អត់បានអញ្ចឹងសង្គ្រាចវត្តលោកត្រូវមកខ្ចីឧទាហរណ៍ខ្ចីអាត្មាវិគុណម្ចាស់កណាសុំនិមន្តព្រះអង្គធ្វើជាគណៈពរកៈអាហ្នឹងគណៈពរកៈឈ្មោះថាខ្ចីដើម្បីឲ្យគ្រប់ជំនុំសង្ឃ5អង្គហើយគណៈពរកៈនេះអត់មានអានុភាពជួយយកចពគេទេអត់ទេគេឲ្យក៏យកគេមកឲ្យអត់ញញោមអើយហ្នឹងអញ្ចឹងបើសិនតែគេខ្ចីកណាសុំនិមន្តព្រះអង្គធ្វើគណៈពរកៈបើអាត្មាចាំប្រាសាទប្រាសាទនាងខ្មៅអាត្មាទៅធ្វើគណៈពរកៈនៅវេលវ័នបានអត់បញ្ហាទេប៉ុន្តែអត់មានអានុភាពក្រាលក្រងទេណាបានតែត្រឹមតែគណៈពរកៈទៅអង្គុយឲ្យគ្រប់5គេណាតើអង្គុយតែប៉ុណ្ណឹងហើយអត់មានមកជួយចាត់ចែងអឺកណានៅប្រាសាទនាងខ្មៅកណាសុំជួយចាត់ចែងត្រៃវេលវ័នហ្នឹងកណាសុំ2កណាសុំ3អត់ទេអត់ទេគេឲ្យក៏យកគេមកឲ្យអត់លឺអីញាតិញោមចុះបើលោកវត្តហ្នឹងមានមួយអង្គគិតម៉េចមានមួយអង្គខ្ចីគេមកគ្រប់4ឲ្យ4អង្គទៀតមកគ្រប់5មកហើយដែរមែនទេញោមណាហើយចុះបើវត្តហ្នឹងអត់មានភិក្ខុសោះមានលោកនេនគិតម៉េចអត់ទៅណាទៅយកលោកនេនក្រងក៏ថាតែម៉េចណែប្របាប្រយ័ត្នវត្តមានលោកនេនកូនណាមែនទេញោមប៉ុន្តែមិនងាយទេវត្តងាយមានលោកនេនទោះបីក៏មានផឹកមួយអង្គក៏ធ្វើសក្តិវត្តដែរណាញោមណាចឹងវិន័យអញ្ចឹងពិបាកចឹងណាញោមពិបាកណាស់មិនមែនស្រួលទេ។